ជំពោះប្រវត្តិលួចជាង23ឆ្នាំនៅលើផ្លូវដឹងហើមអូអាស័យទីតាំងលួចកុយទាវក៏ដោយជាមានតកស៊ុបមានគោកមួយកន្លែងនេះគឺល្បីមែនតើក៏ប៉ុន្តែសម្រាប់ពុកម៉ែបងប្អូនដែលមិនធ្លាប់បានទៅញ៉ាំណាណាគួរណាតែទៅភ្លក់ស្នាដៃជាងចាស់ម្ដងទៅអ្វីដែលសំខាន់បើបានមកទីនេះហើយកុំភ្លេចកវេក្ដៅរបស់គាត់ញ៉ាំភើកភើកឡើងគឺថាត្រូវតែម្ដង អញ្ចឹងនេះអ្នកទាំងអស់គ្នាគឺជាទីតាំងដែល Two Sister កំពុងតែໃຫយណាគឺនៅពេលដែលយើងមកដល់គឺឃើញគាត់រៀបចំតុបបែបនេះតែម្ដងហើយពេលដែលយើងចូលមកដល់គឺថាឃើញកងគាត់កំពុងតែញ៉ាំដៃញ៉ាំជើងមែនតើពួកនេះតែឃើញបងប្អូនយើងមកចំនួនគឺគាត់មកអង្គុយចាំត្រៀបត្រាតែម្ដងហើយម៉ោងដែល Two Sister ទៅនេះគឺថារៀងជ្រិលចូលបាយថ្ងៃដែរហើយគឺទៅដល់កន្ទាវគឺថាសឹងអស់ដែរហ្នឹងណាហើយសម្រាប់គៀវរបស់គាត់នេះវិញគឺ Two Sister គុំញ៉ាំម៉ៅយូរមែនតើ តែនៅពេលដែលទៅដល់គឺថាអត់គៀវឡមអំប៉ុន្តែអគុណគង់ក៏ជាបងស្រីមច្ចាហាងហ្នឹងណាដែលខំរត់ទៅវេចខ្ចប់គៀវឲ្យ Thu Sister បានញ៉ាំថ្មីៗតែម្ដងហើយខាងនេះវិញក៏ជាសកម្មភាពបងប្រុសគាត់ក៏កំពុងតែឆុងកាហ្វេណាគឺគាត់ឆុងបែបបុរាណប៉ុន្តែយុត្តទៅគឺថាក្លិនរបស់គេហ្នឹងឈ្ងុយមែនទែនមើលទៅគាត់លើកដាក់លើកដាក់គោវកគោវកប៉ុន្តែក្លិនរបស់គេក៏ដូចជារសជាតិនៅពេលដែលយើងបានញ៉ាំគឺថាมันអាចបំភ្លេចបានតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលបានទៅភ្លក់រសជាតិគុយទាវនៅផ្លូវដងហែមួយកន្លែងនេះណាកុំភ្លេចអ서ញ៉ាំកាហ្វេរបស់គាត់គឺជា កាហ្វេក្តៅក៏ដូចជាកាហ្វេត្នោសគោតកកហ្នឹងគឺថារសជាតិគឺត្រូវម៉ាច់ៗតែម្ដងជាមួយនឹងយើងញ៉ាំគុយទាវក្តៅៗហ្នឹងណាហើយបងប្រុសក៏ចាប់ផ្ដើមរៀបចំដាក់កាហ្វេឲ្យភញើដែលគាត់អង្គុយចាំនៅតុឲ្យនិយាយទៅភញើរបស់គាត់គឺច្រានមែនទែនឥឡូវយើងចាប់ផ្ដើមមកមើលអ៊ំផោគាត់រៀបចំគុយទាវវិញម្ដងហ្នឹងណា យ yeah, e... ះតាមពតទៅដោយសារតែបើយូរឆ្នាំក៏លែងបោះកងគឺមានអ្នកស្គាល់ច្រើនមែនទែនក៏ប៉ុន្តែ Two Sister នៅតែជឿជាក់ថាមានពុកម៉ែបងប្អូនយើងច្រើនទៀតដែលមិនទាន់បានទៅភ្លក់រសជាតិក៏ដូចជាស្នាដៃនៅកន្លែងកងហ្នឹងណាព្រោះថាទីតាំងរបស់គាត់រៀងលាក់ខ្លួនដែរនៅលើផ្លូវដងហើមអូរស័យនៅលើផ្លូវតូចនិយាយទៅឡានចូលកើតទេបានតែយើងជិះម៉ូតូឬមួយក៏ដើរចូលហ្នឹងណាហើយនេះអ្នកទាំងអស់គ្នាគឺជាប្រភេទមីគីលដែល Two Sister ហៅហ្នឹងហៅចំពោះសាច់បកគេវិញគឺ Two Sister ហៅសាច់ចាប់ឆាយតែម្ដងសាច់ចាប់ ឆាយនឹងបានន័យថាមានតាំងពីជាប្រភេទសាច់គោប្រហិតត្រីហើយនឹងផលូវហើយគ្រឿងក្នុងនិយាយទៅចម្រោះចូលគ្នាមែនទែនដែលគេເອົາឈ្មោះថាសាច់ចាប់ឆាយហើយយើងចាប់ដើមដាក់ទឹកចលក់ដែលជាទឹកប្រចាំហាងគាត់ចូលទៅគឺថាកាន់តែអែមហើយបន្តែយើងបានមកទីនេះហើយ complix ហៅមីគោក៏ដូចជាគុយទាវគោរបស់គាត់ដែរណាក៏បន្តែលើកនេះទូស្ទ័រហៅមីគោតែម្ដងហើយចំពោះសាច់វិញក៏ទូស្ទ័រហៅសាច់ចាប់ឆាយដែរដោយសារតែចង់ភ្លក់ទាំងអស់តាំងជាប្រភេទគ្រឿងក្នុងប្រហិតផលូវក៏ដូចជាសាច់ជ្រូកសាច់គោអីនឹងហើយយើងស្រួយទឹកសប់ គាត់ចូលពីលើទៀតមកអ្នកទាំងអស់គ្នាដើម្បីបង្កើនរសជាតិណា Two Sister អាចនិយាយបានថាសឹងតែមិនដាក់ទឹកចលੂកក៏ឆ្ងាញ់ដែរហើយនេះគឺជាកាហ្វេក្តៅដែលជាប្រភេទកាហ្វេប្រចាំហាងរបស់គាត់ណា Two Sister សង្កេតឃើញថានៅពេលដែលពុកម៉ែបងប្អូនយើងមកគឺអត់ដែលដាច់ទេបើមិនហើយកាហ្វេខ្មៅក៏កាហ្វេក្តៅឬមួយក៏កាហ្វេតែដកគោតកដែរអញ្ចឹងដូចរាល់ដងយើងអត់មានរងចាំឬមួយក៏បង្អងយូរទេតវ៉ាន់មីគោរបស់យើងនឹងនៅក្តៅក្តៅថ្មីថ្មីយើងចាប់បដើម ទៅមួយម៉ាត់ពីរម៉ាត់ឯណាចម្ពោះសាច់មីរបស់គាត់ទុនល្អមែនតែនដែរនេះគាត់ជ្រើសរើសយកមីក ிலோ ដើម្បីមកធ្វើឲ្យយើងញ៉ាំណែហើយអ្នកទាំងអស់គ្នាចម្ពោះសាច់ម្ចាននេះគឺគឺសាច់ចាប់ច្រាយរបស់គាត់មែនហើយចម្ពោះសាច់វែងគឺគាត់ចំអិនបានឆ្អិនល្អមែនតែនងៀកមកប្រហិតសៃគោរបស់គាត់ក៏និយាយទៅទ ুই ស្ទ័រអាចអាចពិពណ៌នាពីរសជាតិអស់ឲ្យអ្នកទាំងអស់គ្នាតាំង ប្រភេទគីវបកគាត់វិញក៏ខ្ចប់ថ្មីថ្មីដែរដោយសារការធុយស្ទ័រទៅនឹងគឺអស់គីវហ្វិអស់មែនតែនហ្មងប៉ុន្តែដោយសារតែធុយស្ទ័រចង់ញ៉ាំពេកហើយក៏ប្រាប់កងថាធុយស្ទ័រចង់ញ៉ាំអញ្ចឹងមិនកងធ្វើឲ្យថ្មីថ្មីតែម្ដងអញ្ចឹងចម្ពោះទីតាំងកន្លែងគាត់វិញគឺបើកលួចចាប់ពីម៉ោង6ព្រឹកដល់ម៉ោង11ព្រឹកកាតែតម្លៃវិញមីក៏ដូចជាកុយទាវអីគឺចាប់ពី10000ឡើងទៅបើយើងចង់ហៅសាច់ចាប់ឆៃក៏តម្លៃតាមនឹងណាបើឲ្យជា16000 ចាំចំពោះប្រវត្តិលួចជាង23ឆ្នាំនៅលើផ្លូវដឹងហើមអូអស័យទីតាំងលួចកុយទៀវក៏ដោយជាមានទឹកសុបមានគោកមួយកន្លែងនេះគឺល្បីមែនតើក៏ប៉ុន្តែសម្រាប់ពុកម៉ែបងប្អូនដែលមិនធ្លាប់បានទៅញ៉ាំណាគួរណាតែទៅភ្លក់ស្នាដៃជាងចាស់ម្ដងទៅអ្វីដែលសំខាន់បើបានមកទីនេះហើយកុំភ្លេចកវេក្ដៅរបស់គាត់ញ៉ាំភើកភើកឡើងគឺថាត្រូវតែម្ដង អ្នកទាំងអនគ្នាគឺជាទីតាំងដែល Two Sister កំពុងតែໃຫយណាគឺនៅពេលដែលយើងមកដល់គឺឃើញគាត់រៀបចំតុបបែបនេះតែម្ដងហើយពេលដែលយើងចូលមកដល់គឺថាឃើញកងគាត់កំពុងតែញ៉ាំដៃញ៉ាំជើងមែនទែនព្រោះនេះសតើឃើញបងប្អូនយើងមកជាចំនួនគឺគាត់មកអង្គុយចាំត្រៀបត្រាតែម្ដងហើយម៉ោងដែល Two Sister ទៅនេះគឺថារៀងជ្រលចូលបាយថ្ងៃដាហេគឺទៅដល់កន្ទាវគឺថាសឹងអស់ដែរហ្នឹងឲ្យសម្រាប់កៀវរបស់គាត់នេះវិញគឺ Two Sister គុំញ៉ាំម៉ៅយូមែនទែន តែនៅពេលដែលទៅដល់គឺថាអស់�ៀវល្មមមិនតែអរគុណគង់ក៏ជាបងស្រីមច្ឆាហាងណាដែលខំរត់ទៅវេចខ្ចប់�ៀវឲ្យ Thu Sister បានញ៉ាំថ្មីៗតែម្ដងហើយខាងនេះវិញក៏ជាសកម្មភាពបងប្រុសគាត់ក៏កំពុងតែឆុងកាហ្វេណាគឺគាត់ឆុងបែបបុរាណមិនតែយុត្តទៅគឺថាក្លិនរបស់គេនឹងឈ្ងុយមែនទែនមើលទៅគាត់លើកដាក់លើកដាក់គោវកគោវកមិនតែក្លិនរបស់គេក៏ដូចជារសជាតិនៅពេលដែលយើងបានញ៉ាំគឺថាมันអាចបំភ្លេចបានតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលបានទៅភ្លក់រសជាតិគុយទាវនៅផ្លូវដងហៃមួយកន្លែងនេះណាកុំភ្លេចអ서ញ៉ាំកាហ្វេរបស់គាត់គឺជា កាហ្វេក្តៅក៏ដូចជាកាហ្វេតដោះគោត꼿ហ្នឹងគឺថារសជាតិគឺត្រូវម៉ាច់ៗតែម្ដងជាមួយនឹងយើងញ៉ាំគុយទាវក្តៅៗហ្នឹងណាហើយបងប្រុសក៏ចាប់ផ្ដើមរៀបចំដាក់កាហ្វេឲ្យភញើដែលគាត់អង្គុយចាំនៅតុអីនិយាយទៅភញើរបស់គាត់គឺច្រានមែនទែនឥឡូវយើងចាប់ផ្ដើមមកមើលអ៊ំផោគាត់រៀបចំគុយទាវវិញម្ដងណា ជាតាមពិតទៅដោយសារតែបើយូរឆ្នាំក៏លែងបោះកងគឺមានអ្នកស្គាល់ច្រើនមែនទែនក៏ប៉ុន្តែ Two Sister នៅតែជាជាថាមានបងប្អូនយើងច្រើនទៀតដែលមិនទាន់បានទៅភ្លក់រសជាតិក៏ដូចជាស្នាដៃនៅកន្លែងកងហ្នឹងព្រោះថាទីតាំងរបស់គាត់រៀងលាក់ខ្លួនដែរនៅលើផ្លូវដងហើមអូវអេសីនៅលើផ្លូវតូចនិយាយទៅឡានចូលកើតទេបានតែយើងជិះម៉ូតូឬមួយក៏ដើរចូលហ្នឹងហើយនេះអ្នកទាំងអស់គ្នាគឺជាប្រភេទមីកាវដែល Two Sister ហៅហ្នឹងហើយចាំពូសាច់របស់គេវិញគឺ Two Sister ហៅសាច់ចាប់ឆាយតែម្ដងសាច់ចាប់ ហើយនឹងមានតែថាមានតាំងពីជាប្រភេទសាច់គោប្រហិតត្រីហើយនឹងផលើហើយគ្រឿងក្នុងនិយាយទៅចម្រោះចូលគ្នាមែនតែនដែលគេឲ្យឈ្មោះថាសាច់ចាប់ឆាយហើយយើងចាប់ដើមដាក់ទឹកចលក់ដែលជាទឹកប្រចាំហាងគាត់ចូលទៅគឺថាកាន់តែអែមហើយបើថាយើងបានមកទីនេះហើយកុំភ្លេចហៅមីគោក៏ដូចជាគុយទាវគោរបស់គាត់ណាក៏បន្តែលើកនេះ Twitter ហៅមីគោតែម្ដងហើយចំពោះសាច់វិញក៏ Twitter ហៅសាច់ចាប់ឆាយដែរដោយសារតែចង់ភ្លក់ទាំងអស់តាំងជាប្រភេទគ្រឿងក្នុងប្រហិតផលើក៏ដូចជាសាច់ធูกសាច់គោអីនឹងហើយយើងស្រួយទឹកស៊ុប គាត់ចូលពីលើទៀតមកអ្នកទាំងអស់គ្នាដើម្បីបង្កើនរសជាតិណា Two Sister អាចនិយាយបានថាសឹងតែមិនដាក់ទឹកជលក់ក៏ឆ្ងាញ់ដែរហើយនេះគឺជាកាហ្វេក្តៅដែលជាប្រភេទកាហ្វេប្រចាំហាងរបស់គាត់ណាអឺ Two Sister សង្កេតឃើញថានៅពេលដែលពុកម៉ែបងប្អូនយើងមកគឺអត់ដែលដាច់ទេបើមិនហើយកាហ្វេខ្មៅក៏កាហ្វេក្តៅឬមួយក៏កាហ្វេតរដកទៅក៏តក៏ដែរអញ្ចឹងដូចរដងយើងអត់មានរងចាំឬមួយក៏បង្អងយូរទេតាន់មីគោរបស់យើងនឹងនៅក្តៅក្តៅថ្មីថ្មីយើងចាប់បដើម ទៅមក2ម៉ាត់នេះចំពោះសាច់មីរបស់គាត់ទុនល្អមែនតែនដែរនេះគាត់ជិះរើសយកមីគីឡូដើម្បីមកធ្វើឲ្យយើងញ៉ាំណាហើយអ្នកទាំងអស់គ្នាចំពោះសាច់បាចាននេះគឺគឺសាច់ចាប់ច្រាយរបស់គាត់មែនហើយចំពោះសាច់វែងគឺគាត់ចំអិនបានឆ្អិនល្អមែនតែនងៀកមកប្រហិតសៃគោរបស់គាត់ក៏និយាយទៅទ ুই ស្ទ័រអាចអាចពាណិជ្ជពីរសជាតិអស់ហើយអ្នកទាំងអស់គ្នាទាំង ប្រភេទ কিউ បកបាត់វិញក៏ខ្ចប់ថ្មីថ្មីដែរដោយសារការទ ুই ស្ទ័រទៅនឹងគឺអស់ কিউ ហ៎អស់មែនតើហ្មងប៉ុន្តែដោយសារតែទ ুই ស្ទ័រចង់ញ៉ាំពេកហីក៏ប្រាប់ កងថា two sister ចង់ញ៉ាំអញ្ចឹងមិនកងធ្វើឲ្យថ្មីថ្មីតែម្ដងអញ្ចឹងចម្ពោះទីតាំងកន្លែងគាត់វិញគឺបើកលួចចាប់ពីម៉ោង6ព្រឹកដល់ម៉ោង11ព្រឹកកាណាតែតម្លៃវិញមីក៏ដូចជាកុយទាវអីគឺចាប់ពី10000ឡើងទៅបើយើងចង់ហៅសាច់ចាប់ឆៃក៏តម្លៃតាមនឹងណាបើឲ្យជា16000ទៅទៅសាច់ចាប់ឆៃនឹងហ្នឹងមកចាន